ជំរាបសួរលោកពូជំរាបសួរបាទហើយនិយាយអត់សូវច្បាស់ហ្នឹងប្រហែលឆ្នាំហើយពីរឆ្នាំហើយណាហើយកាន់ឈើជ្រាត់ហ្នឹងមើលឈើជ្រាត់មាននៅស្រុកគេអញ្ចឹងវាមានអាកៅអីហ្នឹងអង្គុយពេលយើងដើរអត់បានបើកៅអីហ្នឹងមកអង្គុយវិញណាហើយឈឺហ្នឹងប្រហែលឆ្នាំហើយ2ឆ្នាំដាច់ដារួចនេះដារួច4ឆ្នាំដារួចហ្នឹងណោះតោះឥឡូវបងស្រីហើយនៅស្រុកណានៅស្រុកណាសប្តាហ៍ថ្ងៃនេះនៅអាមេរិកអូនៅអាមេរិកនៅនេះអីគេល្អមកាលីហ្វ័រញ៉ាបាទកាលីហ្វ័រញ៉ាមកច្រើនណាណែមួយញ័រជើងអញ្ចឹងអូយញ័រអញ្ចឹងជានិចអញ្ចឹងនៅលពូណោះបាទបាទរហូតអញ្ជើញចូលទៅក្នុងទៅបាទអញ្ជើញទៅក្នុងអញ្ជើញមកបាទអីយ៉ាអូបងប្អូនញ័រអញ្ចឹងណាបងប្អូនណាអូយមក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 អញ្ជើញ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 គាត់យឺតយឺតអញ្ជើញយឺតយឺតបាទបាទបាទអញ្ជើញយឺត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 មកមកមកអញ្ជើញអញ្ជើញអញ្ជើញចូលក្នុងសុកចិត្តយឺតអូយចង្ហាចង្ហាចង្ហាបាទតោះអញ្ជើញចូលបាទអញ្ជើញចូលអញ្ជើញចូលទៅក្រែក្នុងបាទតើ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 បាទអូយបងប្អូនណាគឺជំងឺនេះមានផលលំបាកខ្លាំងគឺជំងឺប៉ាគីស្តង់ហ្នឹងបាទហើយគាត់នៅសហរដ្ឋអាមេរិករដ្ឋកាលីហ្វ័រញ៉ាបាទបាទ Good មិនខ្លាចទេមិនខ្លាចអត់ដឹងទេជឿនឹងឯងតែធ្វើគាត់ញ័រហើយគាត់ដើរចង្អើតចង្អើតបាទគាត់ដើរចង្អើតចង្អើតអានេះខ្ញុំជួយមួយសិនដើម្បីឲ្យនិយាយឲ្យច្បាស់បាទហើយបងប្រសាបាយពេលដែលលពូប្រសាបាយតើប្រសាបាយឆ្លុះអីលពូឆ្លុះចឹងដែរទឹកក៏ឆ្លុះដែរអស់ហើយថ្ងៃហ្នឹងទៅចប់ហើយអត់មានឆ្លុះទៀតទេខ្ញុំឲ្យលរហើយលរទឹកឥឡូវហើយព្រួយទឹកវារាវវាមិនងាយឆ្លុះដូចយើងហូបបាយទេឥឡូវបើខ្ញុំឲ្យញ៉ាំទឹកហើយលែងឆ្លុះយកទៅណោះហ្នឹងណាបងញ័រចាចង់ណាបងប្អូនណាតោះឥឡូវសដងជើងមកផ្លែនៅកាលីហ្វ័រញ៉ាឃើញទេអូទៅទៅមានកូនចៃមួយនាក់5នាក់ច្បាស់ចៃច្បាស់ចៃឃើញទេឃើញទេបានទេខ្ញុំបានជិតដល់ដែរបានអញ្ចឹងណា5នាក់ក្រោយម្ដងទៀត2ដងអូណែបងអត់ហើយអត់មែនទេខ្ញុំប្រពន្ធអូប្រពន្ធនេះណាខ្ញុំមិនធំទាំងនេះបាទគាត់ភរិយាហើយគាត់ប្រពន្ធមានសាថាញ័រជាប្រចាំអញ្ចឹងទៅជំងឺប៉ាគីស្តង់ហ្នឹងហើយគាត់នៅសហរដ្ឋអាមេរិកហ្នឹងប្រហែលក្នុងការធ្វើការងារព្រោះតែអញ្ចឹងហើយគេឲ្យរត់ត្រែកហើយគាត់ធ្វើការទេហើយប្រសាបាយគឺលេបតអបានទេហូបនំអីចូលទៅឆ្លូកហូបទឹកទៅឆ្លូកឥឡូវខ្ញុំឲ្យហូបទឹកណាតិចទៀតជួយមិនតិចសិនតើលពូនជិះញ៉ាំអង្គុយចាំមើលងើបធូរជាងមុនអូអូសាក់អត់មានអ្នកជួយទេអូបានតែចុះអត់ដង
នៅណោះមកដែរអូនៅណោះក៏ទាញដៃគាត់លើកដៃមកបានគាត់ងើបតាមណាខ្ញុំសួរខ្ញុំហើយសួរមួយទៀតទាញស្រុបកាត់មុខបាទអញ្ចឹងហ៎ទាញស្រុបកាត់មុខអាយ៉ាមានកូនចៅមកអ្នក5នាក់ច្បាស់ចៃច្បាស់ចៃអីអីអីស្រីម៉ានប្រុសម៉ានស្រីមួយអត់ទេស្រី3ស្រី4ប្រុស1អាយ៉ាច្បាស់ចៃច្បាស់ចៃហើយមុនស្ដាប់បានទេហ្មងបងជឿមិនទេជឿមិនទេជឿកន្លែងណាកន្លែងណានិយាយកាន់នៅអាមេរិកណាភាសារដ្ឋអាមេរិកណាពេលដែលគាត់មានភាសាជាមួយនៅបងម៉ានបងស្ដាប់បានទេសំដីដាប់តើផ្ទៀងខ្លាំងអូផ្ទៀងខ្លាំងបានលឺបានដឹងថាគាត់និយាយភាសាហ្នឹងទៅទៅនោះទៅគាត់និយាយមកលោកថានិយាយដងទៀតតើខ្ញុំទៅចិត្តគាត់អូចុះឥឡូវបានឥឡូវគ្រឿងហើយឥឡូវស្រាវខ្លួនទេមកឥឡូវសាចុះដើរមិញយើងដើរតោងយ៉ាងម៉េចបាទយើងដើរប្របាណាឥឡូវមិនតោងឲ្យជាមួយគាត់វិញហើយរកដងទៅយើងបណ្ដើរចុះហើយអូសិតតែងូតទឹកឲ្យវិញងូមួយទឹកឲ្យហ្នឹងឥឡូវអស់ហើយមកអញ្ជើញមកខ្ញុំហ៊ានក្រំទីថាបងជើងដើរវិញធម្មតាសុំទោសមកជើងកន្លងតានឹងបាទហើយជើងទៅចេះយីលោកឯងលោកនឹករហូតទៅ California ជីកយន្តហោះមកសវត1,000ជាងតាំងទៅតាមៅណាដល់លើទៅញាប់ជើងវិញនេះបងប្អូនជើងមើលក៏ដើរមានតាំងតាមជើងជ្រោះគាត់នេះទៀតទេអស់ហើយកន្លែងកាន់ហើយកាន់មុនកាន់ឥឡូវមានលីទៅផ្ទះណាបងណោបាទមានលីទៅផ្ទះទេបាទបងប្អូនហ្នឹងគាត់មានជើងជ្រោះគាត់នេះមួយបើគាត់អត់អានេះបងប្រពន្ធរបស់គាត់មានប្រសាសន៍ថាអត់អាចដើរបានទេតោះតែមានជើងជ្រោះហ្នឹងចុះឥឡូវមើលគាត់ដើរគាត់ដើរគាត់ដើរអត់មានជើងជ្រោះទេគាត់ដើរធម្មតាយកទៅលុយណាសហសនាមខ្ញុំមកច្រត់ទៅវិញលីនឹងលោកគ្រូដៃ40គឺមួយនឹងឯងគឺមកច្រត់ច្រត់ជើងច្រត់ទៅវិញលីជើងច្រត់ហើយកាត់ប៉ុណ្ណឹងបាទកាត់ប៉ុណ្ណឹងឥឡូវលោកគ្រូមើលស្រាវខ្លួនអស់ហើយលីឥឡូវលីជើងច្រត់ដើរមកនេះជាកៅអីជោគជ័យសុខចិត្តហើយមកតែនិយាយអត់ច្បាស់ឡលឡលឡហើយឥឡូវឡលអីទៀតអត់មានទេគឺអស់ហើយចង់សូមប្រែដាំទៅបងប្អូននៅឯនីយសមុទ្រថារដ្ឋអាមេរិកយើងហ្នឹងប្រសិនណាបើមានជំងឺពាក់ព័ន្ធនឹងសរសៃឈប់អារម្មណ៍ណាបងប្អូនណាឈប់អារម្មណ៍ជួបលោកគ្រូដៃ40ថ្ងៃណាជាថ្ងៃហ្នឹងអញ្ចឹងដូចអញ្ចឹងហើយគាត់ឈឺ4ឆ្នាំហើយតែនិយាយអត់ច្បាស់2ឆ្នាំឥឡូវ2ឆ្នាំអីទៀតតាមមួយផ្លែតហ្នឹងឲ្យលឺវិញហើយអញ្ចឹងសូមបាទបាទអរគុណបងបាទអរគុណហើយបងប្រុសខ្ញុំក៏ចង់ដាក់ជាឲ្យបងឯងយុបាទអញ្ចឹងហើយមួយទៀតខ្ញុំសូមជម្រាបថាទីតាំងរបស់ខ្ញុំគឺមានគឺស្ថិតនៅបូរីមង្គលភ្នំពេញផ្លូវព្រែកកសេកសង្កាត់ព្រែកលៀបបូរីមង្គលភ្នំពេញបាទនឹងភ្នំពេញបូរីមង្គលភ្នំពេញផ្លូវព្រែកកសេកសង្កាត់ព្រែកលៀបហើយតែមានទីតាំងរបស់ខ្ញុំនឹងគឺខ្ញុំដាក់នៅក្នុង Google Map ឯងមានទាំងអស់ហើយម្យ៉ាងវិញទៀតលេខទូរស័ព្ទខ្ញុំដាក់លើអេក្រង់ហ្នឹងហើយ3ខ្សែបាទអញ្ចឹងខ្ញុំបានដាក់ឲ្យនៅក្នុងហ្នឹងជួយមើលចុះបាទហើយបើបងប្អូនមានបញ្ហាចំពោះជំងឺកសៃហ្នឹងឈប់អារម្មណ៍មើលអញ្ជើញមកឬមួយខលមកខ្ញុំដាក់ការណាត់ជួបជូនខ្ញុំប្រឹក្សាជូនហើយឲ្យតាបានជួបឈឺទៅជំងឺបេះដូងជំងឺទៅមកទៅខ្ញុំអត់ឲ្យលេបថ្នាំទៀតទេឈប់លេបថ្នាំបងប្អូនអ្នកដែលឈឺបានប្រកាំងហ្នឹងគឺចប់ទាំងអស់អត់មានទេការឈប់អារម្មណ៍ចង់សូមជម្រាបថាការជាបានរបស់លោកគ្រូដៃ40នេះគឺអត់មានប្រើថ្នាំសង្កូវបូករួមប្រេងកាឡាប្រេងចុលថ្នាំរឹកថ្នាំលាបថ្នាំលេបអីអត់មានទេ
ហើយជាសบายចិត្តទៅផ្ទះដូចលោកគ្រូខ្ញុំអញ្ចឹងឈប់អារម្មណ៍ឥឡូវលេងនេះវិញសាកមើលបាទអញ្ចឹងជួយតាមធម្មតាគាត់មើលមើលមានញ័យទៀតបាទអញ្ចឹងជួយតាមប្រឡោះនេះមើលបាទជួយវិញបាទជួយអញ្ចឹងបាទមានកលីទៅផ្ទះកលីហើយកលីបាទកលីទៅផ្ទះបាទញ៉ែជុំជ័យហើយគ្មានអីទេបងអើយបងហែកបងចុះកុំឲ្យចាក់ពេកទឹមចិត្តសោះអូទឹមចិត្តអឺសុខចិត្តអាលោសុខចិត្តណាសុខចិត្តណាបាទហើយណាមុនពេលទៅផ្ទះខ្ញុំឲ្យលីទៅហើយតែបាទតែចប់ហើយចុះពីមុនមកផលលំបាកខ្លាំងជាងគេស្អីគេបានហ្នឹងហ្មងផលលំបាកញាក់ញ័រហើយគាត់ចប់ហើយគាត់បកកាច់បកកាន់បរាយហើយហើយគាត់ឈឺបកកាច់ពេញបរាយចុកខ្លាំងចុកខ្លាំងឥឡូវអស់ហើយណាអស់ហើយចប់ពីថ្ងៃហ្នឹងទៅចប់អស់ហើយតោះអញ្ចឹងខ្ញុំបន្តមួយទៀតបងអញ្ជើញទៅអង្គុយលើកន្លែងហ្នឹងកន្លែងថ្មីគាត់បងអញ្ជើញមកបាទអញ្ជើញមកអញ្ជើញមកតាមខ្ញុំអញ្ជើញមកបាទខ្ញុំដើរទៅព្រោះលឿនក្បាលយឺនក្បាលលឿនណាស់អូយមិនលឿនអូយអញ្ជើញអង្គុយទៅបាទអញ្ជើញអង្គុយអង្គុយដល់លឿនទៀតរយបាទនេះមានលើកអងលើកអងមកជួយឲ្យញួរទៅមើលចាំមើលចាំអូយមានមួយទៀតចាំទៅញួរអូនមកផ្លែមកជួយអងចុងក្រោយលើកដៃលើកទាំងអស់ដល់ដល់ដល់អីកុំជួយគ្នាយើងមិនដប់មកពុតប្រឡងទេជួយជួយបងតាមវិញជួយយើងទៅមុខវិញមកបានចាំចាំទៅមកមកទៅបញ្ញាអញសាមញ្ញទៅមកដល់ហើយគាត់តែទៅតាមយូទៅយូទៅក៏ពីបងទៅទៀតហើយតាទៀតជួយមកមកបានហើយចាសុំទោសសុំទោសសុំទោសអូយចាំខ្ញុំខ្ញុំទៀតអូយតាខ្ញុំមិនបានចាំខ្ញុំទៅតាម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 អ្នកគឺសម្បល់របស់ខ្ញុំសាធិអញ្ចឹងអោចាលេខជួយគាត់ទៅផ្ទះមិនលេខអាយុចាក់សាប់ត្រឡប់ទៅជុំប្រពន្ធជុំយកលឿនកាក់ហ្នឹងបដាក់កាក់ជីដល់រួចតោះទៅហ្នឹងមកលឿនហ្នឹងប្រពន្ធតោះទៅគេថាលឿនហ្នឹងគាត់ជីហ្នឹងអញ្ចឹងយកមកដាក់ទៅយកវិញប្រែលើកគាត់លើកពេញតប់គាត់ចង់ខ្ញុំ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 ខ
con đã khơi nè Facebook. Bông, ba chỉ biết dưa chăm thích nó mà nè. Mình thích gì vậy, ba? Chắc là... Mẹ, con đang muốn á. Con chưa có con đang có ba chân thôi. Thôi mà nào quên bỏ. Thôi mà nào quên á. Hay xuống đây lưu trái nè. Rồi. Bông. Bà ở miền bản kết hàng mà ăn chia cho cái này này. Không nè. Người ta mình cua chưa này. Hay là nó chia mềm. Vâng. Học quân là con nè. Học quân. Xong áo mọi người hãy xong chung phô bông là chia là hôn là con xong anh á. Chúng ta làm lấy vinh sức xong anh ta một lấy. Sự vật kia ta lấy nâng tờ vinh. Nè phu nè sẽ rộng dương. Cái đăng ta dương bảo bác. Lấy dương đào vinh qua mà đá. Cái ô cho nó hả mong. Mà cái ô cho luôn chân chơi nhung tiết chọc. Chơi tiết chơi tới. À bọn hôn á cứ phẹn dưới qua. Còn chơi nào đó của quan miên bà sáng nay. Và tham miên phòn bạc sáng nào cũng thế. Mình gọt bạc đào chanh vinh à. Tôi nhớ đào qua mà đá. Ủa cái chơi chó đây không? Ờ cứ chơi chó thôi. Lấy nhanh lấy nhanh. Bẹt sài chương cho bông. Bẹt sài chương. Bẹt cho. Thành quay hàng ngay nâng thích. Ba. Rồi. Rồi. Bát. Ôi mơ lực đáy lươn nè. Lực chương lươn điên. Bông chỉ miếp đi. Chùn bò bông sọc sạch hay chìa là hôn nè bông nè. Bát. Bye bye. Chỉ miếp đi. Chỉ miếp đi bông. Nu. Lì chơi chó tập tiền bà đáy. Ôi. Ôi. Chỉ miếp đi nè bông. Chỉ miếp đi. Ôn giấy. Chờ nghe chờ nhé. Bà sọc sạch nè. Chị ơi. Mơ nó. Mơ còn lãng lãng nó. Mơ còn lãng lãng nó. Họ đón lãng tôi kì tiếng nhỉ. Lãng thờ chui rồi hay lấy lãng chui rồi nhảy tiết bông chun po bông sốc sở vắt tập hiếp tam play tay ẩm rích bênh nha bông nè chun po xong ai chia là hốt ai chia là hốt nè bông chìm hiếp lia bông xây chìm hiếp lia bông phó nhóm chẳng này chìm hiếp lia nè bông nè sốc sở bay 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 ôn chìm hiếp lia bà còn chơi mau pizza rốt ẩm rích cứ rốt California hồi còn miền chụp ngữ Parkinson ឲ្យគាត់ថាបានដើរព្យាបាលអស់ចិត្តហើយអត់ជាទេ